was born into a family of 12 children. Those three died young. Among her surviving four sisters and four brothers was one brother, Uncle Jin Hui, who was my own age, and so we were in the same grade in school. Before each of these general exams, the two of us were instructed to sit on the floor with our legs to the sides, the polite ways to sit whenever it was whenever we listened to the Buddhist monks chanting at the temple. We lower our heads, close our eyes, and raise our claps hands in prayer. This is what Cambodians call Sophea. Gestures of both greeting and submission. Grandpas would recite a Buddhist chant out loud. Uh, I heard this many times, but after the Buddhist chant, he also recited in a strong language, one I never understood. Suddenly, there would come a loud clap. Grandpa had slapped both sides with his hands. He was now in a trance. No longer was the grandpa. The spirit had entered his body, and the spirit would proceed to sprinkle us with water, wishing us a good luck on our exams. My fathers taught me to believe, my family taught me to believe in this, and for a time I did. After all, Jin Hood and I always passed our exams. By April 1975, my fourth years of medical school, I was 24 years old. I volunteered to work in Maniwang Hospital, the main military hospital in Phnom Penh. I took a special pride in working here because another of my uncles, Neng Hood, my mother's youngest brothers, and the first members of our families to attend medical school, had rotated through this hospital before me. In fact, it was Uncle Hank who introduced me to Maniwang Hospital. Uncle Nang Hang joined the country's military very early in his medical school careers and plans to become a surgeon. The same career I dream of. He was my role model. He shares the same trim and wiry frame as Jin Hood and I proceed. But Uncle Jin Hood and me, he wasn't particularly interested in sports or music. Even during the Beatle era, he wore his hair short. Those he loved to wear dark glasses in a rectangular frame. As far as I was concerned, he was the smartest of the families and the one I always turned to for advice, so much so that I became his shadow, following him everywhere. He seems to enjoy my company, too. He patiently tortures me in algebra and geometry, the two subjects with which I really needed help. In those days, a student could receive two diplomas. One is from command school, and the second is called brevet, presented by a French school, the Lycée d'Agadez. This was the French national diploma, but you had to excel in French in order to pass this test.
Nay Heng earned his earned high honors in both. I tried to emulate his achievement, but my French wasn't good enough. Uncle Neheng loves to attend the Sinlux, the only major theaters in Phnom Penh that offer French movies, and I frequently tag along. I admire him for his impeccable French. He would translate the movie for me even as we watched it. In 1973, when he was in the fourth year of medical school with 2 years left before graduation, Neheng joined France for the medical school annual end of year ball, the biggest and best parties in the city. Most of the students attended. The organizers always arranged for well-known performers or famous orchestra, and that year's ball medicine featured a well-known female singer, Mao Saret, who performed her famous song, quote, Dark Black Skies, end of quote. A few weeks later, several of us got together with Uncle Neheng and friends at Aristia, a small island located across from the palace. Jinwood was there with his girlfriend. I was there too, but we didn't dare tell our parents or grandparents. They expected us to focus on our studies. School wasn't supposed to be fun. Both Neheng or Jinwood knew how to swim, though the water surrounding the island was shallow enough that we could wade in and out without fear. Uncle Nehud went out into the water while Jinwood and I stayed on the island. Sometime during the evening, Nehud disappeared suddenly. His body wasn't found until the next morning. It was quite rewarding for me to be able to help the wounded soldiers at Maniwong Hospital. And though I wasn't a surgeon yet, I hoped to become one. My role models at this time was Dr. Kun Som Siang, known as one of the best surgeons in the country. His signature dress was his white suit. He never wore anything but white and always ironed it to military code. The pleats were always perfect, and although he was an authority figure, he always flashed a charming smile. He received his medical training in Paris, and I heard that he even taught anatomy there before returning to Cambodia. He taught us anatomy in our second years of medical school. What an artist. All the bones he drew on the blackboard were as perfect as the ones found in the anatomy's text. The humerus and the ulnar bones of the arm, for instance, always looked to be in perfect proportions to each other. I never wanted to see him erase any of his illustrations. They were simply too beautiful. He knew all the muscles insertions, arteries, veins, and nerves of the top of his head. He used colored chalk to highlight different parts of the anatomy: red for the muscles, yellow for the nerves, and so on. As a student, I had a very hard time trying to keep up, staying attentive to his lectures,
while at the same time struggling to copy his uh, exquisite drawing into my notebook was next to impossible. What a figures he presented as he strode back and forth, pausing to draw on the chalkboard. Dazzling figures in crisp white as he created art for his students. Dr. Seang was greatly admired for one of his heroic acts. He risked his own life to remove an unexploded M79 bullet lodged in the armpit of the soldier's wife. The woman had been shot by Khmer Rouge in village of PM Road. Pim PM Road. Root. For everyone's safety, the site of the operation was moved outside to the hospital's grounds. A, a crowd gathered at the perimeters to watch as the patient was placed in a thick metal box designed by the hospital staff. The box has two holes on Dr. Seung's side and another small holes on the top so he could place one eye to see the patients during the operation. On the box opposite side were two holes for the assistants to Dr. Seung. Dr. Seung proceeded to remove the oversized bullet using his left hand so that in the event the munitions exploded, he would lose only that hand. After some tense moments, he succeeded in removing the bullet. Afterwards, he placed in a hole that had been dug underground. Later, it would be detonated by military personnel. The patient was transported back to the operating room to close the incision. In the end, on the explosions ripped through the hospital grounds that day. Since the beginning of 1975, Cambodia's U.S.-supported military government controlled only the Phnom Penh area and string towns along the Mekong River that provided the crucial supply route for food and munitions coming upriver from South Vietnam. With the wars approaching closer and closer to the city, the medical school had closed weeks earlier. Our capital of 2 million people was being slowly strangled. Everyone knew this day would come. We just didn't know when. All those Phnom Penhs hadn't yet fallen to communist chaos gripped by city. Selling had become a daily occurrence, and grenades seems to be exploding everywhere in the city, particularly in cinemas. Many people took shelter in Buddhist temples. Our family was one of many who dug a trench in our yard to jump into in case the shelling got too close. The Khmer Rouge was always looking for ways to disrupt life in the city. They didn't care about the lives of civilians, or all they cared about was winning the wars no matter the cost. They even plant grenades in the movie theaters to kill innocent people. I never thought this barbarism would persist after they took over the country. I thought once they won,
the killing would stop. By April 1975, Muniwong Hospital was inundated with wounded government soldiers. All large as the hospital was, it wasn't large enough to accommodate the increasing numbers of military casualties. Patients were everywhere. They filled the hospital's beds. They lay on the floors, even on the walkways, just everywhere. Their uniforms were torn and covered in blood. With soldiers being admitted to the hospital outnumbering those living, there wasn't enough time for sanitation. Tile floors became slippery with blood because the main operating rooms were reserved for the more serious cases. Minor surgeries were performed on the patient's beds and even on the floors. Everywhere we could find an open space. I loved to assist in these cases because I wanted to be a good surgeon. Between cases, I visit post-op patients, so I learned quite a bit as to who did well and who didn't. By this time, with such an impossible daily workload, we as medical students just looked around and, based on our gut feelings, decided which cases we would handle. Some of the fifth or sixth years medical students were forced to become surgeons, leaving only the more complicated cases to the attending physicians. Often I did not like doing cases outside the operating rooms because there was no teaching and I had to do them by myself. I did well enough with easy cases like the removal of shrapnel from under the skin that didn't involve large vessels. As a medical student, it was nearly impossible to find an attending physician. They were just too busy in the main operating rooms, which ran day and night. I remember one soldier who was brought in with a lacerated trachea. I was afraid to touch him, knowing full well that I had never so much as assisted with a trachea repair, let alone perform the surgery by myself. That day, I turned to my attending physician who just said, quote, "Sewn up, you can't do it," end of quote. I worked nonstop every day, and I was on duty every other night. I spent less and less time with my family. I was exhausted, but I loved every minute of it. On April 16, 1975, I was on duty at the hospital. For some time, I expected the Khmer Rouge to enter Phnom Penh. They had been inching closer and closer to the city. Huge flames could be seen climbing into the western sky from a gas station that was only 6 kilometers distant. On the 1st of April, the Khmer Rouge overran Net Luang, the last remaining government resupply point on the Mekong River. On the same day, General and Premier Lunnell resigned and left the country, a sure sign that the wars against Khmer Rouge was lost. On April 12, the U.S. Embassy
was evacuated by helicopter. By the 16th, the shell of the city reached such intensity that I did not want to stay late at the hospital. I wanted to be at home with my family. I wanted to phone them, but could not. You had to be very rich to own a telephone, and the same families did not have one. So I had an ambulance take me home. The next day, April 17, the Khmer Rouge entered the city. With the guerrillas' arrival, everybody, myself included, through peace had finally come. Smaller groups of fighters entered the smaller streets. Groups of 10 to 20 soldiers in black uniforms, their standards dressed, marched through the main streets. They wore krama, the traditional Cambodian checkered scarf, on their hats and rubber sandals cut from the car tires. Military trucks were filled with fighters. Some road captures U.S. made armored vehicles. Along the roadsides, the crowd lined up many persons deep. City dwellers ran into the street to shake their hands in welcome. After years of warfare, propaganda, and speculation, we city dwellers were curious. Exactly as who were these Khmer Rouge ? We knew these were communist. We knew they were communist. Once known as the Communist Party of Cambodia, CPK, Prince Sihanouk gave them the name, quote, Khmer Rouge, end of quote. But beyond the changing our countries to communism, what did they want? Question. What would happen next? Question. We even wondered what these fellow Cambodians looked like. The Khmer Rouge fighters we saw were all dark-skinned, giving us an impression that they were likely pure Khmers without mixed of Chinese blood. So many of us had, and probably farmers from remote parts of the country. The Khmer Rouge were to take the name Anga, a word which translated as, quote, the organization, end quote. The Khmer Rouge were observed this day were all quite young, some no more than boys. Each fighter carried a gun, usually an AK-47 or M16. Others carried pistols or grenade launchers. Yet some of these soldiers smiled and even appears to welcome our cheers. Many citizens waved handkerchief or piece of white cloth, symbolizing our acceptance of the new regime and our embrace of peace. No embrace of peace. It was amazing to see so many people cheering to welcome to Khmer Rouge. It was quite a scene. Some Khmer Rouge march with rash or surely looks their faces severe, while others appears on edge. But this did not trouble me much. I was just happy that at last the horrific shellings had stopped. Our 3 stories house was one of 5 buildings comprising a complex that sat on Street 1074 near the main cross streets of Mao Zedong Boulevard. Each floor was bisected by a long hall broken in the middle by the staircase. A total of 6 separate
apartments. The first floor was reserved for father's groceries business. My parents occupied the second floor front, and my own, I had my own apartment at the rear. My grandparents lived in the front of the third story, and my sister C and her family near the stairs at the rear. Though C's marriage to Savurn had been arranged, the two seemed a perfect match. Savurn, in his 30s, was considerably older than C in her teens, but he was very helpful at home, even though he worked at the Interior's ministry. He always found time to lend hands to our father. They recently presented the families with an infant girl. Their animated boy 4 years old, Vimol, who seldom cried or created a disturbance, often tickled the families with his bright, grown-up observations and was as polite as his father. Our whole household, my sister and I, parents and grandparents, brother-in-law, niece, and nephew, was as happy as we could be. We had endured 4 years of war, and so many of our countrymen had died. We were so happy that we kept our places with neighbors on our street and smiled at each other as we waited for the next group of Khmer Rouge to appear so we could cheer them on too. Here on our street, only small groups of 4 to 5 soldiers at the time marched by. Finally, the war was over. The morning after all the cheerings and waving and thinking we are safe, I decided to return to the hospital. I yearned to get back to the work I love, and also I had to retrieve my moped. It was less than 2 miles from my home to the hospital. I started walking east on Campuchia Crown Boulevard towards Satmai, the central market with its myriad of stalls and art deco design. Campuchia Crown because a commercial area once you approach the central market, and so the shops and restaurants were closed that day. The street was emptier once I got closer to Satmai, except for groups after group of Khmer Rouge either walking or on passing trucks. Not many people were on the street. As I walked through the cities, I began to notice things were not peaceful as the march of the small groups of soldiers I had seen earlier in front of my home. Only yesterday, so many of us in my neighborhood had lined up the streets and cheered in welcome. Smiles were everywhere, but today I saw none of this. At first, I thought the Khmer Rouge might have heightened securities in order to prevent looting. But before I reached the hospital, I witnessed a trouble scene. A group of several Khmer Rouge soldiers were shooting open the doors of a grocery store. They were making off with food and wine, especially wine, loading boxes of it onto 2 trucks. This truck This this struck me as odd since I heard the Khmer Rouge were very disciplined. I pretended to pay no attention to them and kept on walking.
Some Khmer Rouge soldiers had commanded mopeds and cars and, not knowing how to drive, crashed them into trees. Phnom Penh was like a new alien world to these people from the countryside. Fighters on mopeds smiled broadly as they drew around and around in circles. It was chaotic, but the streets were otherwise largely empty. At Maniwang Boulevard, I turned south, and by the time I reached the hospitals on Tresak PM Street, nothing was right. I saw family members wailing loved ones with IV lines still attached to their arms out to the sidewalk. Patients without families to attend to them were wheeled out by soldiers and just left on the street. Patients were being ordered out the hospital without explanation. The first the first the first thought that sprang to mind was, quote, where is the mercy? End of quote question. I knew the Khmer Rouge had battled the government and killed the soldiers and civilians. They even planted bombs in cinemas, but I reasoned that it was because they wanted to overthrow the government and win the war. But they had won. The war was over now. More than 90% of Cambodians are Buddhist. We practice metta, which means compassion and kindness. To practice Buddhism is to offer help when we see someone hurting. Patients with an IV line clearly need help, and yet were wheeled out to the street. What was happening before my eyes was not Buddhist practice. I heard General Lunel refers to the Khmer Rouge as, quote, Tamil, which means, quote, having no religions, end quote. But that reference meant little to me because up to that time, I'd never seen a Khmer Rouge cadre. What I was seeing made me afraid to go to the hospital ward, so I walked straight to my moped and rode home. By this time, the Khmer Rouge had closed many streets. I had no I had to find a different route to return home. I could see masses of people moving out of the city, but I didn't know why. Once read further than the central market area, there were not as many closed streets. On our street, 1074, I saw only a small numbers of Khmer Rouge on foot. I thought most of them were probably concentrated in the city center. At home, I quickly parked my moped next to the stairway as usual, and rushed into my father's shop. I hurriedly told my parents what I had seen. The radio was simply broadcasting over and over again news of the Khmer Rouge victories and playing Khmer Rouge songs. We listened, but there was no other special government announcement other than the condemnation of the, quote, seven traitors, which included Lunel and Srimata, the deputy prime minister. By this time, by this time, word has already reached our neighborhood that we might all have to leave our homes. Other neighborhoods near the city had already been evacuated. We were not sure if the evacuations affected the whole capital or only parts of
part of it. Mother did not want the family to be separated and asked me to get her sister's family to join us. An Suk-kim lived only about 3 miles away, but they but by the time the streets leading to her home was already closed, I had to return home without them. Mother was quite sad at not having everyone together, but nonetheless, we busy ourselves preparing for the worst. My father did most of the work of loading needed supplies and belongings into our Datsun sedan. Food and drink were paramount. Clothes were bulkier and would take up too much room in the car. Meanwhile, my mother's hurriedly searched for ways to hide the family's monies and jewelry. She did not want to secret anything in one place, so she sewed extra hidden pockets into some of our clothes. The rest of us stuffed some of our clothes and belongings into personal bags or backpacks. As a medical student, I like to always feel prepared, not necessarily for war, but for a family emergency, like an illness. My work in the military hospital had made me very conscientious about this. In my favorite red karate bag, I had hydrocortisone to reverse allergic drug reactions. These were from a military based and so convenient to use. Powder medication filled the top compartments of a valve and with a quick push of the plastic cap was mixed with a solution and ready for injection. I also carried several other intramuscular medicines. Cambodian people prefer injections, even for the administrations of vitamins or antibiotics. In addition to these, I had antibiotics pills, various analgesics, and a cough syrup. I also carry my stethoscope, some anesthetic, is scalpel and sutures, and my medical school ID. I carefully unlocked my mopeds in the hope I would be back in the near future. Those I love my family's pictures. I did not take any albums with me for fear that they would ruin it. This could have been the best decision I have made. It turned out that not bringing those pictures along may have saved my life. Any pictures that depicted me as a medical student would most likely have meant my death. Once preparations were completed, we just waited to see what would happen next. That night, two soldiers came to our home. Quote, "For your safety, you must leave," unquote, one said. The new government was asking that all the city people evacuated temporarily. Quote, "The Americans are going to bomb the city," unquote, he warned. Like everyone else, our families was being ordered to leave. Those soldiers were armed. There was no obvious threat. Personally, I did not believe the Americans would bomb Phnom Penh, but I could not see any other reason that Khmer Rouge would evacuate the entire capital. Everyone just followed the order.
without resisting. I think perhaps the word, quote, temporary, unquote, was convincing enough to be accepted. What? Accepted. Because, April is the hottest month of the year in Cambodia. It also happens to hold our New Year's celebration week with April 7, 13, 14, and 15, the biggest days of the year. Look good there. But sông to ត្រឹមហ្នឹងចាប់ហើយប៉ុណ្ណឹងបាទយើងប៉ុណ្ណឹងសម្រាប់chapter 2ដោយសារវា chapter 2វាវែងបាទលោក Derrick លេងម៉ៃបាទតាលេងឲ្យយកទាំងអស់អរគុណច្រើនថ្ងៃនេះយើងធ្វើការរៀនធ្ងន់បន្តិចបាទអរគុណច្រើនលោកគ្រូបានជួយបន្តដល់នឹង stop ដល់នឹង stop អត់ដឹងចេះតើខ្ញុំអង្គុយស្ដាប់ទៅព្រោះទៅខ្ញុំអត់ឈប់ទេប៉ុន្តែលោកពូគាត់ថាអេយើងនិយាយគ្នាមុនហ្នឹងដោយសារយើងបន្តវគ្គហ្នឹងទៅសម្រាប់សប្តាហ៍ក្រោយទៀតនៅ chapter 2ហ្នឹងវាយើងបែកវាជាពីរផ្នែកប៉ុន្តែទោះបីយ៉ាងណាក៏ដោយអរគុណលោក Derrick គឺអានទៅដោយរលូនហើយមិនចង់ឈប់ទៀតបាទម្នាក់ឯងហើយអានទៅរលូនហើយមិនចង់ឈប់ទៀតបាទឥឡូវចូលដល់ការអានជាភាសាខ្មែរម្ដងអញ្ចឹងសូមអញ្ជើញបងអូន Lyva បាទចាប់ដើមមុនពូបាទអញ្ជើញបាទចំពុកទី2បាទសូមបន្តទោះខ្ញុំជាខ្មែរកាប់នៅក្នុងគ្រួសារមួយដែលគោរពប្រតិបត្តិព្រះពុទ្ធសាសនាក្តីខ្ញុំមិនជាអ្នកមានជំនឿតាំងសុខឬមានទំនុកចិត្តទៅលើសាសនានោះទេពុទ្ធសាសនាគឺជាសាសនាដែលទទួលបានការគ្រប់គ្រងសិនពីគ្រប់ប្រជាជនខ្មែរទាំងអស់នៅចំនួននោះក្រៅពីបន់ឲ្យព្រះឲ្យបានប្រឡងជាប់ខ្ញុំរកនឹកមិនឃើញសោះថាតើពេលណាជាពេលចុងក្រោយបង្អស់ដែលខ្ញុំបានបន់ស្រន់ព្រះអំពីរឿងអ្វីផ្សេងទៀតនៅប្រទេសកម្ពុជានាសម័យនោះប្រព័ន្ធអប់រំនៅក្រសួងសិក្សាធិការយើងយកគំរូតាមប្រទេសបារាំងនេះគឺរាប់បញ្ចូលទាំងការប្រឡងសហជាតិផងដែរនៅពេលខ្ញុំជាយុវជននៅឡើយមុននឹងទៅប្រឡងសហជាតិម្ដងម្ដាយខ្ញុំតែងតែឲ្យខ្ញុំទៅសុំពរពីលោកតាសិនម្ដាយខ្ញុំឈ្មោះសុកជូគាត់មានបងប្អូន12នាក់ប៉ុន្តែប្អូនគាត់3នាក់បានស្លាប់នៅក្នុងវ័យក្មេងនៅក្នុងចំណោមប្អូនស្រីទាំង4និងប្អូនប្រុសទាំង4នាក់ដែលនៅរស់មានប្អូនប្រុសគាត់ម្នាក់ឈ្មោះចិនហូដែលមានអាយុស្របាលខ្ញុំហើយក៏រៀនស្នាក់ស្មើនឹងខ្ញុំដែរមុនគ្រប់ពេលប្រឡងសហជាតិម្ដងយើងទាំងពីរសងខាងយើងទាំងពីរនាក់ត្រូវបានបង្គាប់ឲ្យទៅអង្គុយបត់ជើងនៅកណ្ដាលអោនក្បាលចុះបត់ភ្នែកទាំងសងខាងលើកដៃសំពះចាំស្ដាប់លោកតាខ្ញុំចាប់ដើមសូត្រធម៌នោមទោសៈភាវនាអត្តតំោហោតសៈភគវតោអរហតោសម្មាសម្ពុទ្ធខ្ញុំធ្លាប់ស្ដាប់ធម៌នេះច្រើនដងមកហើយពីមុនមកប៉ុន្តែបន្ទាប់ពីសូត្រធម៌ធម្មតានេះចាប់ហើយគាត់ក៏ចាប់ផ្ដើមសូត្រភាសាដ៏ចម្លែកម្យ៉ាងសូម្បីតែឪពុកឬម្ដាយខ្ញុំក៏ស្ដាប់មិនបានផងព្រាមនោះយើងឮសូរសំឡេងផាំងតាខ្ញុំយកដៃវាយទៅលើផ្លូវគាត់សងខាងពេលនោះលោកតាបានចូលសន្តិដ្ឋក្នុងខ្លួនតាខ្ញុំគាត់លែងជាតាខ្ញុំទៀតហើយលោកតាចាប់ផ្ដើមស្រោចទឹកពោជ័យឲ្យយើងទាំងពីរនាក់ឲ្យបានប្រឡងជាប់ឪពុកម្ដាយខ្ញុំបង្រៀនខ្ញុំមានជំនឿទៅលើធម៌អាក្នុងរយៈនោះខ្ញុំក៏មានជំនឿលើនេះដែរមិនជឿដោយមិនកើតបើយើងទាំងពីរនាក់តែងតែប្រឡងជាប់ជានិច្ចនៅខែមេសាឆ្នាំ1975ខ្ញុំរៀនថ្នាក់ឆ្នាំទី4នៃមហាវិទ្យាល័យពេទ្យហើយខ្ញុំមានអាយុ24ឆ្នាំខ្ញុំស្ម័គ្រចិត្តទៅធ្វើការនៅមន្ទីរពេទ្យព្រះមនីវង្សដែលជាមន្ទីរពេទ្យទាហានធំជាងគេនៅទីក្រុងភ្នំពេញខ្ញុំសែនពេញចិត្តនឹងធ្វើការនៅទីនេះណាស់ពីព្រោះពូខ្ញុំប្អូនប្រុសម្ដាយខ្ញុំនឹងជាអ្នកដែលចូលរៀនសាលាពេទ្យមុនគេនៅក្នុងចំណោមគ្រួសារយើងទាំងអស់ឈ្មោះស៊ីណៃហេងគាត់ក៏ធ្លាប់ធ្វើការនៅទីនេះដែរតាមពិតទៅលោកពូណៃហេងនេះឯងដែលតែងណែនាំឲ្យខ្ញុំស្គាល់មន្ទីរពេទ្យនេះពូណៃហេងបានចូលជានិស្សិតពេទ្យទាហានតាំងពីគាត់រៀននៅឆ្នាំទី2មកម្លេះហើយបំណងគាត់គឺចង់ធ្វើជាវិជ្ជបណ្ឌិតខាងវិទ្យាកាត់នេះក៏ជាបំណងរបស់ខ្ញុំដែរគាត់ជាមនុស្សគំរូដែលខ្ញុំចង់ធ្វើតាមគាត់មានរាងស្ដើងដោយលោកពូចិនហូដែលតែងតែ
ដែលតែងខ្ពស់ជាងបន្តិចប៉ុន្តែគាត់មិនមែនជាអ្នកចូលចិត្តខាងកីឡាឬចម្រៀងដូចខ្ញុំទេទោះជានៅក្នុងចំនួនក្រុម The Delton ក្តីសក់គាត់មិនជាវែងប្រមាណទេប៉ុន្តែគាត់ចូលចិត្តវ៉ែនតាខ្មៅរៀន4ជ្រុងទ្រវែងតាមការយល់ឃើញរបស់ខ្ញុំគាត់ជាអ្នកឆ្លាតជាងគេទាំងអស់នៅក្នុងចំណោមគ្រួសារយើងហើយក៏ជាមនុស្សម្នាក់ដែលតែងសាកសួរឲ្យជួយផ្ដល់ជាអាវ៉ាតដែរខ្ញុំសិតស្នានឹងគាត់រហូតដល់ចង់ខ្លាចទៅជាស្រមោលរបស់គាត់ពីព្រោះខ្ញុំចូលចិត្តដើរតាមគាត់គ្រប់កន្លែងហើយគាត់ក៏ចូលចិត្តចង់ឲ្យខ្ញុំដើរលេងជាមួយគាត់ដែរគាត់ជួយបង្រៀនខ្ញុំពីពេជ្រគណិតនិងធរណីមាត្រមុខវិជ្ជាទាំងពីរប្រភេទដែលខ្ញុំនៅខ្សោយនៅឡើយនៅចំនួននោះនិស្សិតអាចដាក់ពាក្យប្រឡងយកសញ្ញាបត្រពីពេលរៀនចប់ថ្នាក់ទី3ជាមួយខាងសាលាខ្មែរមធ្យមសិក្សាបឋមភូមិហៅកាត់ថាឌីប្លូមនិងមួយទៀតនៅសាលាបារាំងហៅកាត់ថា brevet ពីសាលា Descartes brevet ជាសញ្ញាបត្រថ្នាក់ជាតិប្រទេសបារាំងប៉ុន្តែតតែអ្នកពូកែខាងភាសាបារាំងទើបអាចប្រឡងជាប់លោកពូណៃហេងប្រឡងជាប់ទាំងពីរផ្នែកហើយថែមទាំងបានជាប់លេខល្អទៀតផងខ្ញុំចង់ព្យាយាមធ្វើតាមគាត់ដែរប៉ុន្តែខ្ញុំអន់ខាងភាសាបារាំងទីបំផុតខ្ញុំជាប់ប្រឡងខ្ញុំប្រឡងពេលធ្លាក់ពូណៃហេងចូលចិត្តមើលកុននៅរោងស៊ីណេលុចរោងកុនដែលធំជាងគេនៅទីក្រុងភ្នំពេញផ្នែកខាងបញ្ចាំងកុនបារាំងហើយខ្ញុំក៏ចូលចិត្តទៅមើលជាមួយគាត់ដែរខ្ញុំតែងតែស្នាសរសើរគាត់ដែលចេះភាសាបារាំងបានល្អមែនទែនគាត់តែងតែបកប្រែកុនបារាំងប្រាប់ខ្ញុំហើយជួនកាលពេលកំពុងមើលកុនតែម្ដងនៅឆ្នាំ1973ពេលគាត់ទៅរៀននៅថ្នាក់ឆ្នាំទី4ពូណៃហេងបានចូលរួមពិធីជប់លៀងចុងឆ្នាំសិក្សានៅវិទ្យាល័យពេទ្យយើងដែលពេលនោះគេនិយមហៅថា Bal Medicine និស្សិតមកពីមហាវិទ្យាល័យផ្សេងទៀតដូចជាខាងវិទ្យាល័យមហាវិទ្យាល័យច្បាប់ឬពាណិជ្ជសាស្ត្រក៏ចូលចិត្តចូលរួមដែរអ្នករៀបចំពិធីនេះតែងតែអញ្ជើញសិតតែក្រុមតន្ត្រីល្បីល្បាញមកកំដរនៅបរិយាកាសនោះហើយឆ្នាំនេះអ្នកនាងម៉ៅសារ៉េតបានច្រៀងបទដ៏ល្បីមួយរបស់អ្នកនាងឈ្មោះថាមេឃខ្មៅងងឹតប៉ុន្តែប៉ុន្មានអាទិត្យក្រោយមកគ្នាយើងមួយចំនួនមានលោកពូណៃហេងចិនហូនិងខ្ញុំដែរបាននាំទៅដើរលេងនៅអរិយស័ព្ទទល់មុខព្រះបរមរាជវាំងពូណៃហេងនិងចិនហូចេះហាទឹកគួសមហើយយើងអាចដើរលយទឹកលេងដោយមិនខ្វល់ពីគ្រោះថ្នាក់ពីព្រោះភាគច្រើនទឹកនៅតាមកោះនេះរាក់ត្រឹមជង្គង់តែប៉ុណ្ណោះពូណៃហេងចេញទៅលេងក្នុងទឹកពេលខ្ញុំនិងចិនហូទៅលេងលើគោកពេលមួយមិនប្រកាសថាប្រហែលម៉ោងនៅពេលល្ងាចនោះពួកយើងរករពូណៃហេងមិនឃើញសោះរហូតដល់ព្រឹកស្អែកទើបរកសាកសពរបស់គាត់ខ្ញុំសែនពេញចិត្តក្នុងការជួយព្យាបាលទាហានយើងដែលត្រូវរបួសនៅមន្ទីរពេទ្យព្រះមនីវង្សទោះបីជាខ្ញុំមិនទាន់ជាគ្រូវះកាត់នៅឡើយក្តីចិត្តខ្ញុំនៅតែសង្ឃឹមថាជានិច្ចថានៅថ្ងៃមួយយើងនឹងក្លាយជាគ្រូពេទ្យវះកាត់វិជ្ជបណ្ឌិតម្នាក់ដែលខ្ញុំយកគាត់ជាគំរូគឺវិជ្ជបណ្ឌិតហ៊ុនសុងសឿងគាត់មានឈ្មោះល្បីថាគ្រូពេទ្យវះកាត់ដ៏ជំនាញជាងគេនៅក្នុងប្រទេសកម្ពុជាយើងទាំងអស់គ្នាសម្គាល់គាត់តាមសម្លៀកបំពាក់ពណ៌សស្វោះហើយស្លៀកពាក់ជារៀងរាល់ពេលគាត់មិនដែលស្លៀកពាក់អ្វីក្រៅអំពីពណ៌សទេហើយមិនតែប៉ុណ្ណោះសម្លៀកបំពាក់របស់គាត់អ៊ុតមានផ្នត់យ៉ាងស្អាតភ្លឹងនិងល្អឥតខ្ចោះតាមក្រឹតក្រមទាហានហើយបើទោះជាគាត់មានអំណាចខ្ពស់យ៉ាងណាក្តីគាត់តែងតែរហ័សពីរឿងញញឹមធ្វើឲ្យយើងសែនកក់ក្ដៅពេលនៅជិតគាត់បញ្ចប់ការសិក្សានៅទីក្រុង Paris ហើយខ្ញុំឮគេថាគាត់បង្រៀនកាយវិភាគវិទ្យានៅទីនោះមុននឹងត្រឡប់មកប្រទេសយើងវិញគាត់បង្រៀនយើងពីកាយវិភាគវិទ្យានៅឆ្នាំទី2នៅមហាវិទ្យាល័យពេទ្យយើងគាត់ពិតជាមានទេពកោសល្យខាងគ្រូមែនគំនូររូបឆ្អឹងទាំងប៉ុន្មានដែលគាត់គូរនៅលើក្តារខៀនគឺល្អឥតខ្ចោះដូចបេះបិទទៅនឹងរូបគំនូរនៅក្នុងសៀវភៅសិក្សាពីប្រទេសបារាំងជាឧទាហរណ៍ឆ្អឹងដើមដៃនិងឆ្អឹងកំពូលដៃរបស់គាត់មើលទៅមានសមាមាត្រត្រឹមត្រូវសមរម្យមែនទែនខ្ញុំមិនចង់ឃើញ
គាត់លុបរូបទាំងនោះចោលទេពីព្រោះវាស្អាតគួរឲ្យចាប់ចិត្តណាស់គាត់ចាំពីសាច់ដុំសរសៃឈាមនិងសរសៃប្រសាទទាំងអស់ដោយមិនចាំបាច់បើកសិភៅមើលគាត់ប្រើដៃសពណ៌ដើម្បីឲ្យយើងមើលឃើញច្បាស់នៅផ្នែកនីមួយៗនៃគំនូរពណ៌ក្រហមសម្រាប់សាច់ដុំពណ៌លឿងសម្រាប់សរសៃប្រសាទជាដើមជានិស្សិតគ្រាន់តែគូតាមគាត់ក៏ខ្ញុំគូមិនទាន់ដែរពេលរៀនថ្នាក់គាត់ម្ដងសឹងថាគ្មានលទ្ធភាពនឹងធ្វើអ្វីកើតពីព្រោះណាមួយខំយកចិត្តទុកដាក់ទៀងស្ដាប់ការបង្រៀនរបស់គាត់ផងហើយណាមួយទៀតត្រូវខំគូររូបតាមគាត់ឲ្យទាន់ទៀងផងពេលគាត់និយាយបង្រៀនហើយដើរចុះឡើងនៅពីមុខយើងខ្ញុំមើលទៅឃើញរូបសែនសង្ហាជាពិសេសជាមួយនឹងសម្លៀកបំពាក់ពណ៌សរបស់គាត់វិជ្ជបណ្ឌិតខុនសងសឿងត្រូវបានគេគោរពសរសើរអំពីអំពើដ៏ក្លាហានមួយរបស់គាត់នៅមន្ទីរពេទ្យបរិយាកាគាត់ហ៊ានប្រថុយជីវិតគាត់ដោយធ្វើការវះកាត់យកគ្រាប់កំភ្លើង M79 ចេញពីក្លៀករបស់គ្រួសារទាហានម្នាក់ស្ត្រីនេះត្រូវបានខ្មែរក្រហមបាញ់នៅពីរោដើម្បីសុវត្ថិភាពដល់បុគ្គលិកទាំងអស់គ្នាកន្លែងវះកាត់ត្រូវបានរៀបចំនៅលានខាងក្រៅនៃមន្ទីរពេទ្យមនុស្សជាច្រើនចំរងមុខព្រឹត្តិការណ៍នេះពីចម្ងាយគេដាក់អ្នកជំងឺឲ្យដេកនៅក្នុងធុង4ជ្រុងទ្រវែងមួយធ្វើពីដែកធុងនោះមានប្រហោង2នៅខាងលោកវិជ្ជបណ្ឌិតខុនសងសឿងហើយមានប្រហោងតូចមួយល្មមទៀតនៅពីលើសម្រាប់ឲ្យលោកវិជ្ជបណ្ឌិតអោនមើលអ្នកជំងឺជាមួយនឹងផ្នែកម្ខាងរបស់គាត់ពេលកំពុងវះកាត់នៅម្ខាងទៀតមានប្រហោង2ទៀតសម្រាប់វិជ្ជបណ្ឌិតជំនួយនៅពេលនោះលោកវិជ្ជបណ្ឌិតសំសភ័ណ្ឌវិជ្ជបណ្ឌិតខុនសងសឿងប្រើដៃឆ្វេងរបស់លោកដកគ្រាប់កំភ្លើងដ៏ធំនេះចេញហេតុដែលលោកប្រើដៃឆ្វេងគឺបើតាមខ្ញុំឮគេនិយាយគឺថាប្រសិនបើជាគ្រាប់កំភ្លើងនេះផ្ទុះលោកនឹងនៅមានដៃស្ដាំសម្រាប់ប្រើការនៅខាងមុខទៀតមួយរយៈក្រោយពីឱកាសដ៏សែនតឹងតែងនេះមកលោកវិជ្ជបណ្ឌិតខុនសងសឿងដកគ្រាប់កំភ្លើងនេះចេញបានដោយជោគជ័យបន្ទាប់ពីលោកដាក់គ្រាប់កំភ្លើងនេះទៅក្នុងរណ្ដៅដែលបានជីករួចទុកពីមុននៅក្នុងដីក្រោយមកបុគ្គលិកទាហានបានយកគ្រាប់កំភ្លើងនេះទៅធ្វើឲ្យទុះចោលបន្ទាប់មកគេផ្ទេរអ្នកជំងឺចូលទៅសាលាវះកាត់ក្នុងមន្ទីរពេទ្យវិញដើម្បីដេកផ្ចិតកន្លែងវះកាត់នៅទីបញ្ចប់អ្នកទាំងអស់ដែលបានឃើញព្រឹត្តិការណ៍នេះដែលជាប់ភ្នែករួមទាំងក្រុមអ្នកសារព័ត៌មានផងបានចាក់ចេញពីមន្ទីរពេទ្យជាមួយនឹងអារម្មណ៍ដ៏សែនរំភើបចំពោះសេចក្តីក្លាហានរបស់លោកវិជ្ជបណ្ឌិតខុនសំសឿងចាប់តាំងពីដើមឆ្នាំ1975មកកងកម្លាំងរាជរដ្ឋាភិបាលដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកត្រួតត្រាបានត្រឹមតែទីក្រុងភ្នំពេញនិងខ្សែទីតាំងតាមដងទន្លេមេគង្គដែលជាផ្លូវសំខាន់បំផុតសម្រាប់ផ្គត់ផ្គង់អាហារសម្រាប់សឹកមកពីប្រទេសវៀតណាមខាងត្បូងតែប៉ុណ្ណោះមហាវិទ្យាល័យពេទ្យយើងត្រូវបានបិទទ្វារតាំងពីប្រមាណអាទិត្យមុនមកម្លេះពីព្រោះសង្គ្រាមកាន់តែរីករាលដាលភាគឡើងចូលមកដល់ទីក្រុងរដ្ឋធានីយើងមានប្រជាជនប្រមាណជាង2លាននាក់ត្រូវទទួលរងការគៀបសង្កត់បន្តិចម្ដងពីក្រុមកងទ័ពខ្មែរក្រហមអ្នកណាក៏ដឹងដែរថាកលតិស័កនេះពិតជាមិនអាចជៀសរួចឡើយយើងគ្រាន់តែមិនដឹងថាថ្ងៃណាប៉ុណ្ណោះទោះបីជារាជធានីភ្នំពេញមិនទាន់ធ្លាក់ទៅលើកណ្ដាប់ដៃខ្មែរក្រហមនៅឡើយក៏ភាពច្បងច្បល់ពីពេញទីក្រុងស្នូកបាញ់ផ្លងគ្រាប់កំភ្លើងធំបានខ្លាចជាព្រឹត្តិការណ៍ប្រចាំថ្ងៃហើយគ្រាប់បែកឃើញផ្ទុះសឹកគ្រប់កន្លែងនៅក្នុងទីក្រុងជាពិសេសនៅក្នុងរោងក្រុនអ្នកភៀសខ្លួនជាច្រើននាំគ្នាទៅជ្រកក្រោមតាមវត្តអារាមគ្រួសារយើងក៏ដូចគ្រួសារអ្នកដទៃទៀតនាំគ្នាជីកឬឋាននៅក្រៅផ្ទះសម្រាប់ជ្រកក្រោមនៅពេលណាដែលគេបាញ់គ្រាប់កំភ្លើងធំគិតចិត្តមកដល់កន្លែងយើងខ្មែរក្រហមព្យាយាមស្វែងរកមធ្យោបាយទាំងអស់ដើម្បីបង្កើតចលាចលនៅក្នុងទីក្រុងពួកគេគ្មានគិតបារម្ភពីជីវិតរបស់ប្រជាជនស៊ីវិលឡើយអ្វីដែលគេប៉ងប្រាថ្នាគឺការយកឈ្នះសង្គ្រាមទោះបីជានៅក្នុងកលតិស័កណាក៏ដោយគេហ៊ានទាំងដាក់គ្រាប់បែកនៅក្នុងរោងកុនសម្រាប់ប្រជាជនដែលធ្វើកំហុសទៀតផងខ្ញុំមិននឹកស្មានថាភាពសាហាវយង់ខ្នងនេះបានបន្តបន្ទាប់ពីពួកគេបានកាន់កាប់ប្រទេសទាំងមូលរួចមកទេខ្ញុំគិតថាបន្ទាប់ពីពួកគេបានឈ្នះហើយគេនឹងបញ្ឈប់អំពើកាប់សម្លាប់ទាំងនេះនៅឆ្នាំ1975មន្ទីរពេទ្យព្រះមរីវង្សបានទទួលទាហានរបួសហួសកំណត់មន្ទីរពេទ្យនេះជាមន្ទីរពេទ្យដ៏ធំប៉ុន្តែនៅតែមិនអាចផ្ដល់កន្លែងដល់ជនរងគ្រោះទាំងនោះពីព្រោះចំនួនទាហានរបួសកើនឡើង
ជាច្រើនឡើងអ្នកជំងឺនៅពីពេញក្នុងមន្ទីរពេទ្យនៅលើក្រែពេទ្យនៅលើឥដ្ឋនៅតាមផ្លូវដើរគឺថាគ្រប់ទីកន្លែងតែម្ដងអាយសន្តានទីហ៊ានខ្លះរហែកហើយខ្លះទៀតមានទាំងឈាមជាប់នៅលើខោអាវផងជាមួយនឹងទីហ៊ានទទួលចូលនៅក្នុងមន្ទីរពេទ្យច្រើនជាងចំនួនដែលត្រូវទទួលបានដែលត្រូវបញ្ចេញទៅផ្ទះយើងគ្មានពេលឯណាទៅគិតអំពីការរក្សាអនាម័យឡើយនៅលើអត្តតាមផ្លូវដើរមានឈាមពីពេញពីព្រោះសារវះកាត់ធំត្រូវបានបំរុងទុកសម្រាប់អ្នកជំងឺធ្ងន់ធ្ងរការវះកាត់តូចតាចត្រូវបានធ្វើឡើងក្នុងបន្ទប់អ្នកជំងឺឬជួនកាលទៀតនៅលើអត្តដែលអ្នកជំងឺដេកតែម្ដងបើនិយាយរួមកន្លែងណាក៏ដោយឲ្យតែធ្វើកើតខ្ញុំចង់ធ្វើជាអ្នកជំនួយខាងវះកាត់ធំពីព្រោះខ្ញុំចង់ខ្លាចទៅជាគ្រូពេទ្យវះកាត់ដល់ពូកែនឹកចន្លោះការវះកាត់ខ្ញុំដើរមើលអ្នកជំងឺដែលទៅនឹងវះរួចពីព្រោះខ្ញុំចង់ចេះនិងចង់ដឹងថាតើអ្នកបានគ្រាន់បើនិងអ្នកឯទៀតមិនបានគ្រាន់បើនៅក្នុងរយៈពេលនោះជាមួយគ្នានឹងទំហំដ៏ច្រើននៃការងារយើងក្នុងឋានៈជានិស្សិតពេទ្យបានដើរទៅមើលដោយខ្លួនឯងហើយផ្អែកទៅលើសមត្ថភាពដែលយើងជឿជាក់ថាយើងអាចធ្វើបានឬមិនបានក៏សម្រាប់ចិត្តជ្រើសរើសយកកិច្ចការណាដែលយើងអាចធ្វើបានមកធ្វើនិស្សិតពេទ្យឆ្នាំទី5របស់ឆ្នាំទី6ត្រូវបានបង្ខំធ្វើជាគ្រូពេទ្យវះកាត់ដោយផ្ទាល់ដោយទុកករណីណាដែលពិបាកមែនទែនសម្រាប់លោកគ្រូយើងជាញឹកញាប់ខ្ញុំមិនចូលចិត្តកិច្ចការនៅខាងក្រៅសាលវះកាត់ទេពីព្រោះគ្មានការបង្រៀនដោយផ្ទាល់ពីលោកគ្រូយើងខ្ញុំអាចវះកាត់តូចតាចដោយខ្លួនឯងដូចជាការដកកម្ទេចក្របបែកចេញពីក្នុងស្បែកដោយមិនប៉ះពាល់ដល់សរសៃឈាមឬសរសៃប្រសាទសំខាន់យើងសឹងតែមិនអាចរកឃើញគ្រូពេទ្យធំពីព្រោះពួកគាត់ជាប់រវល់នៅក្នុងសាលវះកាត់ទាំងយប់ទាំងថ្ងៃខ្ញុំនៅចាំវិទ្យានិស្សិតម្នាក់ដែលមានរបួសនៅចំកំពង់កនៅកគាត់ខាងមុខខ្ញុំមិនហ៊ានប៉ះពាល់គាត់ទេពីព្រោះខ្ញុំមិនដែលទាំងទៅធ្វើជាជំនួយការវះកាត់ខាងផ្នែកនេះផងខ្ញុំថាឡើយទៅធ្លាប់វះកាត់កន្លែងនេះដោយខ្លួនឯងហើយនោះខ្ញុំសូមយោបល់ពីលោកគ្រូម្នាក់ហើយគាត់ថាដេវាទៅសៀងឯងអាចធ្វើបានខ្ញុំធ្វើការមិនឈប់រាល់ថ្ងៃហើយខ្ញុំយាមនៅមន្ទីរពេទ្យពីយប់ម្ដងខ្ញុំមិនសូវមានពេលនៅជាមួយគ្រួសារខ្ញុំទៀតនោះឡើយខ្ញុំសែនអស់កម្លាំងប៉ុន្តែខ្ញុំចូលចិត្តកិច្ចការវះកាត់នេះរាល់នាទីនៅយប់ថ្ងៃទី16ខែមេសាឆ្នាំ1975ខ្ញុំនៅយាមក្នុងមន្ទីរពេទ្យយើងរងចាំពេលដែលខ្មែរក្រហមចូលកាន់ការីទំពេញក្នុងពេលដ៏ឆាប់ខាងមុខនេះពួកគេចូលកាន់តាគៀកមកដល់ក្នុងទីក្រុងហើយយើងអាចមើលឃើញភ្លើងឆេះយ៉ាងសន្ធោសន្ធៅនាទិសខាងលិចជាមួយផ្សែងដ៏ខ្មៅកញ្ជ្រោលឡើងទៅលើអាកាសពេញហាងសាំងនៅគីឡូលេខ6ឆេះនៅថ្ងៃទី1ខែមេសាខ្មែរក្រហមយកអ្នកលឿងបានអ្នកលឿងជាទីតាំងចុងក្រោយរបស់កងកម្លាំងរាជរដ្ឋាភិបាលតាមដងទន្លេមេគង្គនៅថ្ងៃដដែលនេះដែរលោកឧត្តមសេនីយ៍សេនាប្រមុខលន់នល់បានលាលែងចេញពីតំណែងហើយបានចាក់ចេញពីប្រទេសកម្ពុជាដែលជាសញ្ញាយ៉ាងច្បាស់ថាយើងពិតជាការសង្គ្រាមជាមួយខ្មែរក្រហមនៅថ្ងៃទី12ខែមេសាបុគ្គលិកស្ថានទូតអាមេរិករត់តាមបឋមភេកជ្ជៈដល់ថ្ងៃទី16ការផ្លោមគ្រាប់ចូលទីក្រុងភ្នំពេញឡើងដល់កម្រិតខ្ពស់មែនទែនរហូតដល់ធ្វើឲ្យខ្ញុំខ្លាចលែងហ៊ាននៅហួរជប់ជ្រៅក្នុងមន្ទីរពេទ្យខ្ញុំចង់ទទួលគ្រួសារខ្ញុំវិញខ្ញុំចង់តាក់ទងឪពុកម្ដាយតាមទូរស័ព្ទប៉ុន្តែมันអាចធ្វើកើតពីព្រោះគ្រួសារខ្ញុំគ្មានទូរស័ព្ទនៅចំនួននោះតើតាយើងជាអ្នកមានណាស់ទើបមានទូរស័ព្ទប្រើយប់នោះខ្ញុំឲ្យឡានពេទ្យជូនខ្ញុំទៅផ្ទះហើយបន្ទាប់គឺថ្ងៃទី17មេសាឆ្នាំ1975ខ្មែរក្រហមបានចូលកាន់កាប់ទីក្រុងភ្នំពេញយើងបានឃើញទ័ពព្រៃខ្មែរក្រហមចូលដល់ភ្នំពេញយើងទាំងអស់គ្នារាប់ទាំងខ្ញុំផងគិតថាជាទីបញ្ចប់សន្តិភាពបានចូលមកដល់យើងឃើញក្រុមយោធាខ្មែរក្រហមដើរតាមផ្លូវធំនៅទីក្រុងមួយក្រុមមានចំនួនប្រហែល10ទៅ20នាក់ស្លៀកពាក់ឯកសណ្ឋានខ្មៅដែលជាឯកសណ្ឋានប្រចាំការរបស់ពួកគេមានក្រមាជូតលើថ្ងាសហើយពាក់ស្បែកជើងធ្វើពីកង់ឡានយោធាខ្លះអត់ដំបូលដឹកពួកតស៊ូពេញខាងក្រោយអ្នកខ្លះជិតជិះលើរថក្រោះដែលដណ្ដើមបានពីកងកម្លាំងរដ្ឋាភិបាលនៅតាមសងខាងផ្លូវវងមនុស្សឈរជឿបចាជាជួរអ្នករស់នៅក្នុងទីក្រុងខ្លះទៀតចូល
ទៅលើផ្លូវចាប់ដៃអ្នកតស៊ូរបៀបស្វាគមន៍វត្តមានរបស់ពួកគេ បាទសូមអរគុណបងអូលីវ៉ាឥឡូវខ្ញុំសូមអានបន្តបន្ទាប់ពីការរស់នៅក្នុងសង្គ្រាមច្រើនឆ្នាំនិងបន្ទាប់ពីឮសូរការឃោសនារបស់ពួកគេប្រជាជនយើងដែលជាអ្នករស់នៅទីក្រុងមានមតិខុសគ្នាអំពីរបបកុម្មុយនីសហើយម្នាក់ៗមានការងឿងឆ្ងល់ជាច្រើនតើពួកខ្មែរក្រហមនេះជានរណាយើងដឹងហើយថាពួកគេជាពួកកុម្មុយនីសពីដើមយើងស្គាល់ពួកនេះថាជាបកកុម្មុយនីសកម្ពុជាប៉ុន្តែសម្ដេចសីហនុដាក់ឈ្មោះពួកគេថាជាខ្មែរក្រហមក្រៅអំពីផ្លាស់ប្ដូរប្រទេសយើងឲ្យទៅជាកុម្មុយនីសតើពួកគេមានបំណងយ៉ាងណាតើអ្វីទៀតនឹងកើតមានឡើងបន្ទាប់ពីពេលនេះយើងថែមទាំងចង់ដឹងទៀតថាតើពួកខ្មែរនេះមានរូបរាងដូចម្ដេចយុវជនខ្មែរក្រហមដែលយើងបានឃើញមានសម្បុរខ្មៅបញ្ជាក់ថាគេពិតជាខ្មែរសុទ្ធមិនមែនកូនកាប់ដូចពួកយើងដែលកាត់ចិនហើយតាមមើលប្រហែលជាមានដើមកំណើតជាអ្នកស្រែមកពីជនបទដាច់ស្រយាលផងម្យ៉ាងទៀតនៅថ្ងៃនេះពួកខ្មែរក្រហមដែលខ្ញុំឃើញភាគច្រើនមានវ័យជំទង់ហើយខ្លះនៅជាកូនក្មេងនៅឡើយម្នាក់ស្ពីកំភ្លើងអាកា47ឬ M16 អ្នកខ្លះទៀតកាន់កំភ្លើងខ្លីហើយខ្លះទៀតមានឧបករណ៍សម្រាប់បាញ់គ្រាប់បែកដៃយុទ្ធជនទាំងនេះមានទឹកមុខញញឹមហាក់ដូចជារីករាយនឹងការស្រែកអបអរសាទររបស់ពួកយើងជាច្រើនយកកន្សែងពណ៌សឬក្រណាត់ពណ៌សមកបកចុះឡើងជានិមិត្តរូបនៃការទទួលស្គាល់នៃរបបថ្មីនិងសន្តិភាពមើលទៅគួរឲ្យអស្ចារ្យណាស់ពេលឃើញប្រជាជនយើងនាំគ្នាអបអរសាទរស្វាគមន៍ទទួលខ្មែរក្រហមគឺជាទស្សនីយភាពដែលមិនអាចបំភ្លេចបានខ្មែរក្រហមខ្លះដើររបៀបប្រហើនជាមួយនឹងទឹកមុខគំរើយនិងតឹងតែងប៉ុន្តែអាការៈទាំងនេះមិនធ្វើឲ្យយើងមានកង្វល់ប្រមាណទេខ្ញុំសែងត្រេកអរដោយដឹងថានៅទីបំផុតការបាញ់ប្លង់គ្រាប់បែកដែលគួរឲ្យរន្ធត់បើចាប់ជាស្ថាពរផ្ទះល្វែង3ជាន់របស់យើងជាប់ទៅនឹងផ្ទះ4ល្វែងរួមទៅជាអាគារមួយធំគួរសមនៅតាមផ្លូវលេខ1074ចិត្តទៅនឹងផ្លូវកាត់មហាវិថីម៉ៅស៊ីនតុងជាន់នីមួយកាត់ជាប់ជាពីរគ្នាដោយសារមានជណ្ដើរនៅប្រឡោះកណ្ដាលសម្រាប់ការតាក់ទងពីល្វែងមួយទៅល្វែងមួយទៀតដូច្នេះល្វែងយើងចែកចេញជា6បន្ទប់ដាច់ពីគ្នាជាន់ខាងក្រោមសម្រាប់ហាងជំនួញជាន់ទី2ខាងមុខសម្រាប់តែឪពុកម្ដាយខ្ញុំនៅជាន់ទី2ខាងក្រោយតានិងយាយខ្ញុំនៅជាន់ទី3ខាងមុខចំណែកឯប្អូនស្រីស៊ីនិងគ្រួសារនៅជាន់ទី3ខាងក្រោយទោះបីជាស៊ីនិងសាវឿនប្តីរបស់ស៊ីបានរៀបការតាមការទុកដាក់របស់ឪពុកម្ដាយខ្ញុំក្តីអ្នកទាំងពីរដូចជាគូនឹងគ្នាមែនទែនសាវឿនមានអាយុជាង30ឆ្នាំដូច្នេះគាត់ចាស់ជាងប្អូនស្រីខ្ញុំឆ្ងាយប្អូនស្រីស៊ីមានអាយុ15ទៅ16ឆ្នាំប៉ុន្តែគាត់ជាមនុស្សចេះជួយគ្នាក្នុងរង្វង់គ្រួសារយើងបើទោះជាគាត់ធ្វើការនៅក្រសួងមហាផ្ទៃក្តីគាត់តែឆ្លៀតមកជួយធ្វើការងារឪពុកម្ដាយរបស់ខ្ញុំឪពុកម្ដាយខ្ញុំអ្នកទាំងពីរទើបតែមានកូនទី2ហើយលើកនេះបានកូនស្រីកូនប្រុសច្បងរពឹសបន្តិចមានអាយុ4ឆ្នាំឈ្មោះវិមលប៉ុន្តែកម្រយំស្រែកឬធ្វើឲ្យរំខានដល់អ្នកណាឡើយផ្ទុយទៅវិញវាធ្វើឲ្យគ្រួសារយើងទាំងអស់គ្នាពេញចិត្តនឹងសភាពវៃឆ្លាតស្លូតបូតនិងចរិតគួរសមរបស់វាដែលមិនខុសគ្នាប៉ុន្មានពីឪពុករបស់វាទេគ្រួសារយើងទាំងមូលប្អូនស្រីខ្ញុំទាំង5និងខ្ញុំឪពុកម្ដាយខ្ញុំតាយាយកូនប្រសាមីងនិងពូជាគ្រួសារមួយពោពេញទៅដោយសុភមង្គលយើងទ្រាំទ្ររួចពីសង្គ្រាមស៊ីវិលអស់រយៈជាង4ឆ្នាំដែលបណ្ដាលឲ្យប្រជាជនយើងស្លាប់អស់ជាច្រើនអ្នកថ្ងៃនេះយើងជាមួយអ្នកជិតខាងយើងសើចញញឹមដាក់គ្នាទៅវិញទៅមកឈរចាំធ្វើការអបអរសាទរ
និងក្រុមខ្មែរក្រហមឯទៀតដែលនឹងមកដល់ជាបន្ទាប់ទៅតាមផ្លូវមុខផ្ទះយើងនេះក្រុមខ្មែរក្រហមមួយក្រុមមានគ្នាតែ 4-5 នាក់ប៉ុណ្ណោះនៅទីបំផុតសង្គ្រាមត្រូវបានមកដល់ទីបញ្ចប់ហើយព្រឹកនេះបន្ទាប់ពីអបសាទរនិងក្រវីកន្សែងសសង្ឃឹមថាយើងទាំងអស់គ្នានឹងមានសុវត្ថិភាពហើយខ្ញុំសម្រេចចិត្តត្រឡប់ទៅមន្ទីរពេទ្យវិញខ្ញុំចង់ត្រឡប់ទៅធ្វើកិច្ចការដែលខ្ញុំចូលចិត្តហើយចង់ទៅយកម៉ូតូមកវិញផងពីផ្ទះខ្ញុំទៅមន្ទីរពេទ្យមានចម្ងាយជាង3គីឡូម៉ែត្រទេខ្ញុំចាប់ផ្ដើមដើរទៅទិសខាងកើតតាមផ្លូវកម្ពុជាក្រោមឆ្ពោះទៅផ្សារថ្មីផ្លូវកម្ពុជាក្រោមคล้ายជាតំបន់ពាណិជ្ជកម្មកាលណាយើងធ្វើដំណើរចិត្តទៅដល់ផ្សារថ្មីពេលនោះខ្ញុំឃើញហាងទំនិញភោជនីយដ្ឋានទាំងអស់បិទទ្វារតាមផ្លូវពេលចិត្តដល់ផ្សារថ្មីខ្ញុំមិនឃើញមានមនុស្សអ៊ូអរទៀតទេផ្លូវក៏កាន់តែស្ងាត់ឡើងលើកលែងតែក្រុមខ្មែរក្រហមខ្លះតែដើរជាក្រុមមួយនឹងឡានយោធាមួយបើកតាមផ្លូវពេលដើរតាមផ្លូវនៅក្នុងទីក្រុងខ្ញុំមានអារម្មណ៍ថាអ្វីនៅទីនេះមិនមានសុវត្ថិភាពដូចនៅតាមផ្លូវខាងមុខផ្ទះខ្ញុំទេទើបតែម្សិលមិញសោះពួកយើងជាច្រើននៅម្ដុំផ្ទះខ្ញុំឈរបន្តគ្នាជាជួរអបអរសាទរស្វាគមន៍ខ្មែរក្រហមយើងឃើញភាពសើចញញឹមស្រស់ស្រាយគ្រប់ទីកន្លែងប៉ុន្តែថ្ងៃនេះប្រែទៅជាបាត់អស់ជាដំបូងខ្ញុំស្មានថាខ្មែរក្រហមប្រហែលជាតម្លើងវិធានការការពារសន្តិសុខដើម្បីកុំឲ្យចោរចូលលួចរបស់របរតាមផ្ទះប៉ុន្តែមុននឹងខ្ញុំបានទៅដល់មន្ទីរពេទ្យខ្ញុំបានឃើញទស្សនវិជ្ជាមួយដែលបង្កជាបញ្ហាឲ្យខ្ញុំធ្វើការត្រេះរិះឡើងវិញក្រុមយោធាខ្មែរក្រហមមួយចំនួនបាញ់ទម្លាយទ្វារដែកហាងលក់ទំនិញមួយរួចហើយគេលើកអីវ៉ាន់និងស្រាទាំងកេះដាក់នៅលើឡានគេទាំងពីរទស្សនវិជ្ជានេះធ្វើឲ្យខ្ញុំមានអារម្មណ៍ចម្លែកពីព្រោះខ្ញុំធ្លាប់ឮថាយោធាខ្មែរក្រហមតែងមានវិន័យតឹងតែងណាស់ខ្ញុំធ្វើដូចជាមិនយកចិត្តទុកដាក់នឹងព្រឹត្តិការណ៍នោះទេហើយបន្តដំណើរទៅមុខទៀតយោធាខ្មែរក្រហមខ្លះទៀតយកម៉ូតូនិងឡានរបស់ប្រជាជនមកជិះលេងប៉ុន្តែដោយមិនដែលបានចេះបើកត្រឹមត្រូវក៏បើកទៅបុកទង្គិចនឹងដើមឈើតាមផ្លូវភ្នំពេញដូចជាពិភពថ្មីឬពិភពចម្លែករបស់គេពីព្រោះពួកគេមានដើមកំណើតមកពីទីជនបទឆ្ងាយពីទីក្រុងយោធាសើចកញ្ជ្រោលលេងសប្បាយពេលគេបើកម៉ូតូគង់ជារង្វង់ឆ្វែឆ្វាត់លើផ្លូវមើលទៅដូចជារញ៉េរញ៉ៃគ្មានសណ្ដាប់ធ្នាប់ប៉ុន្តែក្រៅពីនេះគ្មានអ្នកណាឯទៀតនៅលើផ្លូវទេតាមផ្លូវព្រះមុនីវង្សខ្ញុំបត់ទៅទិសខាងកើតហើយពេលខ្ញុំបានទៅដល់មន្ទីរពេទ្យនៅតាមផ្លូវត្រសក់ផ្អែមអ្វីដែលខ្ញុំឃើញគឺការខ្វះសីលធម៌ខ្ញុំឃើញគ្រួសារអ្នកជំងឺរុញបងប្អូនដែលសម្រាកនៅលើគ្រែពេទ្យនៅឡើយចេញតាមចិញ្ចើមថ្នល់អ្នកជំងឺនោះខ្លះមានសេរ៉ូមជួជាប់នឹងដៃនៅឡើយអ្នកជំងឺដែលគ្មានបងប្អូននៅជាមួយត្រូវយោធារុញចេញទៅក្រៅយកទៅចាក់ចោលតាមផ្លូវអ្នកជំងឺទាំងអស់ត្រូវបង្ខំឲ្យចេញពីមន្ទីរពេទ្យដោយគ្មានបានបញ្ជាក់ពីហេតុផលសំណួរដំបូងដែលពញ្ញាស្មារតីរបស់ខ្ញុំភ្លាមនោះសួរថាឯណាទៅសេចក្តីអាណិតមេត្តាខ្ញុំដឹងហើយថាខ្មែរក្រហមបានច្បាំងនឹងរដ្ឋាភិបាលហើយបានសម្លាប់ទាហាននិងប្រជាជនស៊ីវិលជាច្រើនពួកគេថែមទាំងបង្កបង្កប់ក្របបែកនៅក្នុងរោងគុនទៀតផងប៉ុន្តែពេលនេះគេមានហេតុផលចង់រំលំរដ្ឋាភិបាលនិងចង់ឈ្នះសង្គ្រាមប៉ុន្តែឥឡូវគេបានឈ្នះរួចទៅហើយឥឡូវនេះសង្គ្រាមបានចប់ហើយប្រជាជនខ្មែរជាង 90% កាន់ពុទ្ធសាសនាយើងអនុវត្តមេត្តាធម៌ដែលដឹកនាំយើងឲ្យមានចិត្តសប្បុរសអាណិតអាសូរគ្នាទៅវិញទៅមកជួយស្រោចស្រង់គ្នាឈឺចាប់អ្នកជំងឺដែលនៅមានសេរ៉ូមជាប់នឹងដៃនៅឡើយជាការ
ពិតប្រាកដណាស់ត្រូវការថែរក្សាប៉ុន្តែបែរជាត្រូវគេរុញទៅកណ្ដាលផ្លូវទៅវិញអ្វីខ្ញុំបានឃើញផ្ទាល់នឹងភ្នែកនៅពេលនេះគឺមិនមែនយោងតាមការអនុវត្តពុទ្ធសាសនាទេខ្ញុំធ្លាប់ឮសូរឧត្តមសេនីយ៍លន់នល់ចោទពួកខ្មែរក្រហមថាតមីឡថ្មិលមានន័យថាជាពួកគ្មានសាសនាប៉ុន្តែការចោទប្រកាន់នេះគ្មានអត្ថន័យធំដុំចំពោះខ្ញុំទេពីព្រោះខ្ញុំមិនដែលបានពើប្រទះពួកខ្មែរក្រហមនៅឡើយអ្វីខ្ញុំបានឃើញធ្វើឲ្យខ្ញុំភ័យខ្លាចមិនហ៊ានចូលទៅក្នុងមន្ទីរពេទ្យទេដូច្នេះខ្ញុំក៏ដើរតម្រង់ទៅកន្លែងម៉ូតូហើយជិះត្រឡប់មកផ្ទះវិញពេលនេះខ្មែរក្រហមបានបិទផ្លូវជាច្រើននៅទីក្រុងខ្ញុំត្រូវរកមើលផ្លូវផ្សេងទៀតដើម្បីត្រឡប់មកផ្ទះវិញខ្ញុំឃើញហ្វូងមនុស្សដើរចេញពីទីក្រុងប៉ុន្តែមិនបានដឹងថាហេតុអ្វីទេពេលខ្ញុំជិះហួសឆ្ងាយពីម្ដុំផ្សារថ្មីមកខ្ញុំមិនសូវបានឃើញគេបិទផ្លូវច្រើនទេនៅតាមផ្លូវយើងលេខ1074ខ្ញុំឃើញមានខ្មែរក្រហមមួយចំនួនតូចដើរតាមផ្លូវខ្ញុំគិតថាខ្មែរក្រហមឯទៀតប្រហែលជាប្រមូលផ្ដុំគ្នានៅកន្លែងផ្សេងទៀតក្នុងទីក្រុងហើយមើលទៅពេលទៅដល់ក្នុងផ្ទះខ្ញុំប្រញាល់ចោតម៉ូតូជាប់នឹងជណ្ដើរតាមដែលខ្ញុំធ្លាប់ចតរួចស្ទុះចូលទៅក្នុងហាងដោយឪពុកខ្ញុំរហ័សប្រាប់ទៅឪពុកម្ដាយខ្ញុំពីអ្វីដែលខ្ញុំបានឃើញវិទ្យុជាតិបន្តចាក់ផ្សាយដដែលអំពីជ័យជំនះរបស់ខ្មែរក្រហមនិងចម្រៀងខ្មែរក្រហមយើងប្រុងស្ដាប់ជានិច្ចប៉ុន្តែគ្មានដំណឹងពិសេសអ្វីផ្សេងទៀតពីរដ្ឋាភិបាលថ្មីក្រៅពីការកោតទោសជនក្បត់ជាតិទាំង7នាក់ដែលរួមបញ្ចូលទាំងឧត្តមសេនីយ៍លន់នល់ព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈផងមកដល់ពេលនេះដំណឹងតពីមាត់មួយទៅមាត់មួយបានមកដល់តំបន់យើងថាយើងទាំងអស់គ្នាប្រហែលជាត្រូវបង្ខំឲ្យចេញពីផ្ទះតំបន់ផ្សេងទៀតក្បែរទីក្រុងត្រូវបានគេជម្លៀសចេញទៅហើយយើងមិនដឹងថាជាច្បាស់លាស់ថាតើគេនឹងជម្លៀសប្រជាជនទាំងអស់នៅក្នុងរាជធានីឬក៏តែនៅតំបន់ខ្លះទេម្ដាយខ្ញុំមិនចង់ឲ្យគ្រួសារយើងបែកគ្នាគាត់ប្រាប់ឲ្យខ្ញុំទៅហៅគ្រួសារប្អូនស្រីគាត់ឲ្យមកជុំគ្នាជាមួយយើងមីងសុកគឹមរស់នៅប្រហែលជា5គីឡូម៉ែត្រពីយើងតែប៉ុណ្ណោះប៉ុន្តែពេលនេះផ្លូវទៅផ្ទះគាត់ត្រូវគេបិទលែងឲ្យចូលរួចទៅហើយខ្ញុំក៏ត្រឡប់មកវិញដោយគ្មានគ្រួសារមីងសុកគឹមមកជាមួយទេម្ដាយខ្ញុំគាត់សោកស្ដាយដោយគ្រួសារយើងទាំងអស់មិនបានជុំគ្នាប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងមានការញញឹមមានការមមាញឹករៀបចំតទល់នឹងកលៈទេសៈដ៏ធ្ងន់ធ្ងរដែលនឹងចូលមកដល់នៅពេលខាងមុខឪពុកខ្ញុំជាអ្នកគិតគូរជាងគេក្នុងការផ្ទុកអីវ៉ាន់ចាំបាច់និងទ្រព្យសម្បត្តិសំខាន់ចូលក្នុងឡានបាត់សុនយើងម្ហូបអាហារនិងទឹកសម្រាប់ញ៉ាំជារបស់ចាំបាច់ជាងគេគ្រឿងសម្លៀកបំពាក់វាសំពីងសំពងជាងគេហើយត្រូវការកន្លែងធំនៅក្នុងឡានជាមួយម្ដាយនោះម្ដាយខ្ញុំក៏ប្រឹងយ៉ាងប្រញាប់ដៃប្រញាប់ជើងផងដែររិះរករបៀបលាក់លុយនិងគ្រឿងអលង្ការគាត់ដេកជាបន្ថែមហៅប៉ៅតូចនៅលើខោអាវខ្លះរបស់យើងពីព្រោះគាត់មិនចង់លាក់របស់ទាំងអស់នៅកន្លែងតែមួយទេចំណែកពួកយើងវិញក៏ញាត់ខោអាវនិងអីវ៉ាន់ផ្ទាល់ខ្លួនយើងខ្លះទៀតនៅក្នុងស្បោងយួរឬស្ពាយរៀងខ្លួនក្នុងឋានៈខ្ញុំជានិស្សិតពេទ្យខ្ញុំចូលចិត្តរៀបចំទុកដាក់ថ្នាំពេទ្យនិងអ្វីផ្សេងទៀតនៅក្នុងប្រអប់ស្បោងមួយទុកត្រៀមក្រែងមាននរណាម្នាក់នៅក្នុងគ្រួសារខ្ញុំមានការឈឺថ្កាត់ហើយនៅពេលស្រុកមានសង្គ្រាមដូចនេះខ្ញុំត្រៀមថ្នាំទុកសម្រាប់
ពេលមានអាសន្នរត់តែជាការចាំបាច់មែនទែនទៅទៀតចំពោះខ្ញុំការងារខ្ញុំនៅមន្ទីរពេទ្យទាហានបានធ្វើឲ្យខ្ញុំយកចិត្តទុកដាក់អំពីការត្រៀមខ្លួនជាស្រេចសម្រាប់បញ្ហាដែលអាចកើតមានឡើងដោយគ្មានបានគ្រោងទុកជាមុននៅក្នុងស្បោងការ៉ាត់ទេពណ៌ក្រហមខ្ញុំមានថ្នាំហៃដូក្រោកទីโซนសម្រាប់ចាក់ប្រឆាំងនឹងប្រតិកម្មបណ្ដាលមកពីថ្នាំផ្សេងថ្នាំនេះជាថ្នាំមកពីមូលដ្ឋានយោធាបង្កើតឡើងដើម្បីការងាយស្រួលនឹងការប្រើឲ្យបានយ៉ាងរហ័សទាន់សភាពការ10ថ្នាំនេះមានបំពង់មួយនៅផ្នែកខាងក្រោមដែលផ្ទុកម្សៅថ្នាំហើយបំពង់មួយទៀតនៅពីលើសម្រាប់ទឹកលាយថ្នាំពេលណាយើងសង្កត់ឆ្នុកថ្នាំខាងលើទឹកសម្រាប់លាយថ្នាំហូរចូលក្នុងបំពង់ខាងក្រោមទៅលាយជាមួយនឹងម្សៅថ្នាំត្រៀមរួចជាស្រេចសម្រាប់យកទៅចាក់យ៉ាងទាន់ពេលវេលាខ្ញុំក៏មានថ្នាំចាក់សាច់ដុំផ្សេងទៀតដែរប្រជាជនយើងចូលចិត្តថ្នាំចាក់ជាងថ្នាំគ្រាប់បើទោះជាថ្នាំវីតាមីនឬថ្នាំផ្សះក៏ដោយក្រៅពីនេះខ្ញុំមានថ្នាំផ្សះគ្រាប់ថ្នាំកម្ចាត់ការឈឺចាប់ផ្សេងនិងទឹកស៊ីរ៉ូក្អកផងដែរខ្ញុំមានទាំងប្រដាប់ស្ដាប់បេះដូងថ្នាំចាក់សម្រាប់ធ្វើឲ្យស្ពឹកកូនកំបិតវះកាត់និងអំបោះសម្រាប់ដេរមុខរបួសទៀតផងខ្ញុំយកទាំងអត្តសញ្ញាណប័ណ្ណសាលាពេទ្យទៅជាមួយដែរខ្ញុំចាក់សោម៉ូតូខ្ញុំយ៉ាងប្រុងប្រយ័ត្នក្នុងចិត្តសង្ឃឹមថានឹងបានត្រឡប់មកវិញក្នុងពេលឆាប់នេះបើទោះជាខ្ញុំស្រឡាញ់រូបថតខ្ញុំយ៉ាងណាក៏ដោយខ្ញុំមិនហ៊ានយកសៀវភៅរូបថតទៅជាមួយខ្ញុំទេពីព្រោះខ្លាចរហែកប្រឡាក់ចាស់ពុតខាប់តាមផ្លូវជាការស្មានមិនដល់ការមិនយករូបថតតាមខ្លួនប្រហែលជាបានមួយជីវិតខ្ញុំរូបថតដែលបង្ហាញថាខ្ញុំជានិស្សិតសាលាពេទ្យអាចបណ្ដាលឲ្យខ្មែរក្រហមយកខ្ញុំទៅសម្លាប់ចោលបានពីព្រោះក្រោយមកគម្រោងការរបស់ពួកគេគឺសម្លាប់បញ្ញវន្តខ្មែរឲ្យអស់បន្ទាប់ពីការរៀបចំបានចាប់សពគ្រប់មកយើងមានតែចាំមើលថាតើអ្វីទៀតនឹងកើតឡើងជាបន្ទាប់យប់នោះយោធា2នាក់ចូលមកផ្ទះយើងដើម្បីសន្តិសុខរបស់ទាំងអស់គ្នាមិត្តទាំងអស់ត្រូវតែចេញពីផ្ទះយោធាម្នាក់និយាយរដ្ឋាភិបាលថ្មីបានធ្វើសំណូមពរឲ្យប្រជាជនរស់នៅក្នុងទីក្រុងទាំងអស់ឲ្យចេញមួយរយៈជាបណ្ដោះអាសន្នអាមេរិកកាំងនឹងទម្លាក់គ្រាប់បែកលើទីក្រុងអត់ប្រមានដោយគ្រួសារឯទៀតទាំងអស់គ្នាដែរគ្រួសារយើងបានត្រូវគេបង្ខំឲ្យចេញពីផ្ទះទោះបីជាយោធាមានកំភ្លើងជាប់នឹងខ្លួនក្តីក៏គាត់មិនបានគំរាមកំហែងយើងទេតាមខ្ញុំយល់គឺពិតជាគ្មានអាមេរិកកាំងណាមកទម្លាក់គ្រាប់បែកលើទីក្រុងភ្នំពេញទេប៉ុន្តែខ្ញុំមើលមិនឃើញថាតើមានប្រការណាផ្សេងទៀតដែលតម្រូវឲ្យខ្មែរក្រហមបង្ខំប្រជាជនទាំងអស់ពីទីក្រុងយើងទាំងអស់គ្នាធ្វើតាមបញ្ជារបស់គេដោយគ្មានរឹងទទឹងខ្ញុំគិតថាប្រហែលជាពាក្យបណ្ដោះអាសន្ននេះហើយដែលបញ្ចុះបញ្ចូលយើងឲ្យយល់ព្រមតាមគេបាទចឹងមែនថ្ងៃបាទចឹងសម្រាប់ជំពូកទី2នេះតាំងភាសាខ្មែរតាំងភាសាអង់គ្លេសវែងបាទខ្ញុំមើលទៅភាសាខ្មែរនៅជំពូកទី2នេះមាន11ទំព័រកន្លះហើយចំពោះភាសាអង់គ្លេសមាន8ទំព័រកន្លះបាទទោះបីជាយើងខំអានវែងដោយអត់ទាន់ចប់ទេហើយយើងនឹងលើកជំពូកទី2នេះនៅសប្តាហ៍ក្រោយទៀតបាទអញ្ចឹងដោយសារពេលវេលាយើងប្រើប្រាស់ច្រើនខ្ញុំសូមការអនុញ្ញាតតែអ្នកអានយើងក្នុងម្នាក់មកសំណួរបានហើយដើម្បីសួរទៅលោកពូវិជ្ជបណ្ឌិតសេងដើម្បីឲ្យលោកធ្វើការបកស្រាយជូនអញ្ចឹង
សូមចាប់ដើមពីលោកគ្រូ Derrick មុនសូមតាមសំណួរបានហើយបន្តមកបងអូន Lyva ហើយខ្ញុំចុងក្រោយគេបាទមុននឹងយើងបិទបញ្ចប់កម្មវិធីសម្រាប់ថ្ងៃនេះបាទអញ្ចឹងសូមអញ្ជើញលោកគ្រូ Derrick បាទខ្ញុំមានសំណួរទៅកាន់លោកគ្រូលោកគ្រូបាននៅតំពោចេះតំពោទី16និយាយពីរឿងថ្នាំពេទ្យនិយាយពីរឿងថ្នាំពេទ្យដែលលោកគ្រូបានយកចេញតាមខ្លួនទៅដូចមានប្រយោជន៍ច្រើនដែរណាខ្ញុំយល់ប៉ុន្តែធ្វើមិនទៅនៅពេលគេមិនអោយយើងនេះលោកគ្រូប្រើប្រាស់យ៉ាងមិនដែរអញ្ចឹងទៅអូបានច្រើនខ្ញុំនៅស្រុកខ្ញុំហ្នឹងជំនាន់ហ្នឹងគេយកហ្នឹងដូរមាសដូរអីអញ្ចឹងណានៅស្រុកខ្ញុំយកទៅខ្ញុំបានអ្នកត្រូវការដូចជាមានបងប្អូននេះឈឺអីប៉ុន្តែចុះចំពោះអ្នកលោកគ្រូដែលបានឆ្នាំអស់ហ្នឹងយកទៅធ្វើមិនដែរយ៉ាងដូចគ្នាដែរតាមមើលបាទអញ្ចឹងជូនលពូជួយបកស្រាយទៅនឹងអ្វីដែលជាមន្ទិលរបស់លោកគ្រូ Derrick បាទលពូអញ្ជើញលពូបាទឆ្នាំបានច្រើនព្រោះឪពុកខ្ញុំគាត់មាន pharmacy បាទមានកន្លែងលក់ថ្នាំដូច្នេះខ្ញុំតំមួយឆ្នាំហ្នឹងដាក់ក្នុងបស្បោហ្នឹងហើយការសន្សំដាក់ថ្នាំហ្នឹងមិនមែនសម្រាប់ទៅពីរឿងខ្មែរក្រហមហ្នឹងទេគឺថាសម្រាប់បងប្អូនខ្ញុំនៅផ្ទះហើយខ្ញុំចូលចិត្តធ្វើខាងវះកាត់ដូច្នេះខ្ញុំមានប្រដាប់ប្រដាសម្រាប់វះកាត់ហើយជាមួយនឹងថ្នាំសម្រាប់ស្ពឹកហើយនឹងថ្នាំចាក់ការពារកុំឲ្យមានគេហៅប្រតិកម្មពេលទៅដល់ស្រុកហ្នឹងដល់ពេលម្ដាយខ្ញុំអស់លុយពីរឿងអស់អីវ៉ាន់ពីរឿងដូរដោះហើយខ្ញុំយកថ្នាំហ្នឹងយកទៅដូរដោះជាអង្គបាទនៅនោះអត់មានមាសទេដូរបានតែជាអង្គទេបានអង្គប៉ុន្តែបានតិចតួចណាមិនបានច្រើនពួកគ្នាយើងខ្សត់តែគាត់បើជាងយើងអត់ណាទៅថ្នាំបានយកទៅដូរដោះបានច្រើនបាទសូមអរគុណលោកគ្រូ Derrick ហើយលោកពូក៏បានធ្វើការបកស្រាយទាក់ទងនឹងចំណុចនេះដែរអញ្ចឹងសូមបងអូន Lyva បន្តមកខ្ញុំចុងក្រោយទៀតបាទសូមសួរសំណួរផងលោកពូបន្តិចថានៅតំពោចុងក្រោយតំពោ27នៃភាសាខ្មែរនេះក្នុងចម្លើយនេះខ្ញុំចាប់អារម្មណ៍ដល់លោកពូថាលោកពូដឹងពីគម្រោងផែនការពួកគេសម្រាប់បញ្ញវន្តអញ្ចឹងចង់សួរលោកពូតើលោកពូដឹងផែនការនេះពីយ៉ាងណាមកឬក៏ដឹងអំពីពួកពលពតដែលនិយាយតគ្នាឬក៏យ៉ាងណាលោកពូ No អត់ទេអូនពេលហ្នឹងយើងអត់ដឹងទេបើណៃមើលសភៅហ្នឹងមែនទេមិនណៃឃើញគឺថាបន្តមកពីព្រោះក្រោយមកបានយើងដឹងថាគម្រោងការរបស់គេសម្រាប់បញ្ញវន្តកាលទៅនោះហ្នឹងអត់ទាន់ដឹងទេបងបាទដល់ក្រោយមកបានដឹងដល់ខ្ញុំចង់និយាយពីរឿងយករូបថតទៅបើសិនជាខ្ញុំយករូបថតទៅជាមួយប្រហែលជាខ្ញុំអាចស្លាប់ព្រោះក្រោយមកគេកាលណាគេឃើញរូបថតយើងជាអ្នកបញ្ញវន្តគេអាចយកយើងទៅសម្រាប់ចោលដូច្នេះខ្ញុំនិយាយថាក្រោយមកមិនមែនបានឲ្យពេលហ្នឹងខ្ញុំដឹងទេកាលពីតហ្នឹងអត់ដឹងទេបងមិនយកទៅព្រោះខ្ញុំអត់ចង់ឲ្យរូបថតនឹងខូចបាទនឹកថាអូខ្លាចខ្មែរគេសម្លាប់យើងបាទអរគុណបងអូន Lyva ហើយអរគុណលោកពូចំពោះការបកស្រាយទៅនឹងអ្វីដែល Lyva សួរតាមពិតយើងបើសិនយើងនៅមានសំណួរយើងអាចទុកសប្តាហ៍ក្រោយសរុបជាមួយលោកពូក៏បានដែរបាទឥឡូវចូលដល់ខ្ញុំចង់ឲ្យលោកពូជួយបកស្រាយបញ្ជាក់បង្ហាញបន្តិចតាក់ទងទៅនឹងពេលដែលលោកពូឃើញនឹងភ្នែកតើការជំលះប្រជាជនចេញពីភ្នំពេញហ្នឹងពលពតជំលះជាដំណាក់កាលឬក៏យ៉ាងម៉េចដែរបើអ្វីដែលខ្ញុំអានសាច់រឿងអ្វីដែលលោកពូសរសេរហ្នឹងទៅមើលទៅក្រុមគូសាលោកពូហ្នឹងហាក់ដូចជាមិនបានចេញទៅមុនគេទេដូចជាដំណាក់កាលទី2ទី3អីឲ្យបានទៅលោកពូជួយបកស្រាយឡើងបន្តិចបាទសូមជឿលោកពូបាទដូចខ្ញុំនិយាយចឹងពពួកខ្ញុំនៅមិនចិត្តផ្សារថ្មីឯកណានៅម្ដុំផ្សារថ្មីគឺថាម្ដុំនៃទីក្រុងអាហ្នឹងគេជលះចាញ់មុនគេពួកហ្នឹងហើយពួកខ្ញុំនៅឯផ្លូវម៉ៅសតុងនោះសូពេលតែខាងនោះគេចាញ់ខាងខ្ញុំអត់ទាន់បានចាញ់ទេបាទវិញកាលហ្នឹងយើងអត់ទាន់ដឹងថាតើគេបណ្ដាញទាំងអស់គ្នាគេបណ្ដាញតាពួកដែលនៅចិត្តទីក្រុងមែនតែនទេអត់ដឹងទេហើយចេះតែទ្រាំម្នាក់ទាំងអស់គ្នានៅតែទ្រាំដល់ពេលយប់ហ្នឹងក្រោយមកមួយថ្ងៃក្រោយមកបានគេមកતોខ្ញុំអត់ចេញពីថ្ងៃទី17ទេបាទខ្ញុំចេញថ្ងៃទី18បាទអញ្ចឹងបាទអត់អីទេលោកពូដោយសារយើងពេលវេលាយើងប្រើច្រើនក្នុងការអានហើយយ៉ាងហោចណាស់ក៏បានម្នាក់មួយសំណួរដែរហើយយើងត្រៀម
ដើម្បីបញ្ចប់ជំពូកទី2ហ្នឹងនៅសប្តាហ៍ក្រោយហើយយើងត្រៀមសំណួរដើម្បីចោទសួរលោកពូបន្ថែមនៅសប្តាហ៍ក្រោយផងដែរបាទអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណលោកគ្រូ Derrick ខ្លាំងមែនតើថ្ងៃនេះបាទគឺលេងធ្ងន់ដៃបាទហើយអរគុណបង Lyva ហើយអរគុណលោកចាំដិតSeang Seng ដែលឡើងមកជួបជាមួយយើងហើយធ្វើការបកស្រាយយើងភ្លាមអញ្ចឹងសូមអរគុណចំពោះប្រិយមិត្តក៏ដូចជាពុកម៉ែពូមីងបងប្អូនក្នុងក្រៅប្រទេសហើយសូមគោរពជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាហើយចូលរួមអានជាមួយយើងសូមស្វាគមន៍ជានិច្ចបាទហើយសូមបោះវាជាឆ្ងាយនៅការឆ្លង COVID-19 ឥឡូវហ្នឹងវាកាន់តែងើបឡើងវិញហើយបាទអញ្ចឹងសូមបង្ការហើយជៀសវាងនៅការឆ្លង COVID-19 នេះជាពិសេសអ្នកដែលរស់នៅឯសហរដ្ឋអាមេរិកនៅ California ក៏ដូចជានៅទីក្រុង Long Beach ផងដែរបាទអញ្ចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាម៉ោងដដែលបាទសូមអរគុណសូមជម្រាបលាបាទ